5 រឿង ធំៗ ដែល ខ្ញុំ បាន សម្រេច នៅ ក្នុង ឆ្នាំ 2023 ទី 1 បើក ហាង គ្រឿង សម្អាង ហាង ដែល ខ្ញុំ ចង់ បើក កាល មុន គឺ ខ្ញុំ ចង់ បើក ឡើង 3 ហាង អ្នក គ្នា មាន ហាង លក់ អាវ ហាង លក់ អី ញ៉ាំ ហាង គ្រឿង សម្អាង ហើយ ពេល ហ្នឹង អូ ខ្ញុំ គិត ច្រើន រឿង មែន តើ តពេល ខ្ញុំ អាន ប៉ះ សភើ មួយ ហ្នឹង គេ និយាយ ថា ឲ្យ យើង ផ្ដោត លើ រឿង មួយ ក៏ ខ្ញុំ ស្លប់ សាក់ លក់ គ្រឿង សម្អាង ផង លក់ អាវ ផង ពេល ហ្នឹង គឺ ខ្ញុំ ចាប់ អត់ ជាប់ ទេ តពេល អញ្ចឹង ទៅ ក៏ ខ្ញុំ គិត ថា បើ ខ្ញុំ ផ្ដោត លើ តែ រឿង មួយ អា រឿង ហ្នឹង វា ច្បាស់ ជាង អញ្ចឹង ទៅ ក៏ ខ្ញុំ ចាប់ គ្រឿង សម្អាង ហ្នឹង ជាប់ ហើយ ឥឡូវ ហ្នឹង គឺ ខ្ញុំ បើក ហាង ធ្វើ ចិត្ត ឲ្យ អ្នក នោះ នេះ ហាង ហ្នឹង គឺ សម្ពោធ នៅ ថ្ងៃ ទី 11 ខែ 1 ចូល ឆ្នាំ ក្រោយ ហើយ អា ហ្នឹង គឺ ខ្ញុំ ចាត់ ទុក ថា នៅ ក្នុង ឆ្នាំ 2023 ដោយសារ ខ្ញុំ ធ្វើ ក្នុង ឆ្នាំ 2023 សម្ពោធ ក្នុង ឆ្នាំ 2024 ហើយ សារៈ ពាក់ព័ន្ធ ជាមួយ នឹង ហាង ក៏ ខ្ញុំ អត់ សូវ ជា និយាយ លម្អិត អី ដែរ អ្នក នោះ នេះ ចាំ ខ្ញុំ ធ្វើ វីដេអូ ពេញ ពាក់ព័ន្ធ មួយ ហាង ពី ដើម ដល់ ចប់ ឲ្យ អ្នក នោះ នេះ មើល មួយ ទៀត ចូល មក ដល់ ចំណុច ទី 2 គឺ ខ្ញុំ ចេញ ផលិតផល ផ្កា ផលិតផល ផ្កា ហ្នឹង គឺ ជា ផលិតផល ដែល ខ្ញុំ ដាក់ ចិត្ត ដាក់ បេះដូង យក ទៅ ធ្វើ ហ្មង ហើយ សំខាន់ គឺ មាន អក្សរ ខ្មែរ នៅ លើ ហ្នឹង ទៀត អ្នក នោះ នេះ ហើយ ផលិតផល មុនដែល ខ្ញុំ ចេញ មក គឺ ភាគច្រើន ខ្ញុំ ឲ្យ តែ ខ្ញុំ ប្រើ ត្រូវ គឺ ខ្ញុំ ចេញ លក់ ឲ្យ ខ្ញុំ អត់ សូវ ជា មាន អារម្មណ៍ នៅ ក្នុង ផលិតផល ហ្នឹង អត់ សូវ ជា គិត ច្រើន ទេ តែ ផលិតផល ផ្កា នេះ មួយ គឺ ជា រឿង ធំ នៅ ក្នុង ជីវិត ខ្ញុំ ដែល ខ្ញុំ គិត ថា វា អាច នឹង ចង់ ចាំ ឲ្យ អត់ ភ្លេច ដែរ ដូច ខ្ញុំ បង្កើត អី មក ថ្មី មួយ ទៀត ដែល ដាក់ ឈ្មោះ ផ្កា ហ្នឹង ហ្មង មាន អក្សរ ខ្មែរ នៅ លើ ផលិតផល ផលិតផល ហ្នឹង ចេញ ពី brand របស់ កូន ខ្មែរ ចេញ ពី ខ្ញុំ ផ្ទាល់ ដែល ខ្ញុំ រនឹក ដាក់ វា ហើយ មាន ផ្កា នៅ លើ ហ្នឹង គឺ ផ្កា ខ្មែរ ទៀត ហើយ ផលិតផល បន្តទៅ ហ្នឹង គឺ ខ្ញុំ ដាក់ រូប ផ្កា ណា ដែល នៅ ខ្មែរ មានដាក់នៅលើនឹងទាំងអស់អីដែលខ្ញុំកាន់តែសប្បាយចិត្តហើយមានមោទនភាពជាងនឹងគឺប្រជាពលរដ្ឋបងប្អូនខ្មែរយើងគាត់គាំទ្រផលិតផលរបស់ខ្ញុំទៀតអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំខំធ្វើខំគិតចេញមកហើយពួកគាត់គាំទ្រទៀតពីមុនតែងតែគិតថាអញ្ចឹងផលិតផលដាក់អក្សរខ្មែរគឺញញៃដោយសារអក្សរខ្មែរមានជើងមានដៃស្កេតស្កាប៉ុន្តែអ្នកនរគ្នាពេលដែលខ្ញុំចាប់ដើមចេះស្រឡាញ់អីដែលជាខ្លួនយើងមានណាខ្ញុំចាប់ដើមធ្វើគ្រប់យ៉ាងមកឲ្យថាចេញមកដាក់អក្សរខ្មែរក៏បានដែរឲ្យតលួយមានគុណភាពទូអក្សរខ្មែរគាត់តែងប្រើដែរសំខាន់យើងអាចតែទាញចិត្តពួកគាត់ឲ្យតែងបានពេលដែលខ្ញុំលក់ដាច់ហ្នឹងអីដែលខ្ញុំមើលឃើញមកជ្រុងទៀតហ្នឹងគឺពួកគាត់បែរមកប្រើផលិតផលខ្មែរគាត់គិតថាផលិតផលខ្មែរក៏ស្អាតក៏លួយក៏មានគុណភាពបែបអញ្ចឹងណានិយាយទៅបើសិនជាអត់មានការគ្រប់គ្រងពីប្រជាជនយើងនៅក្នុងស្រុកទេក៏អត់អាចទៅដល់ណាបានឆ្ងាយដែរអ្នកនរគ្នាពួកគាត់គ្រប់គ្រងច្រើនអញ្ចឹងទៅក៏ខ្ញុំមានកម្លាំងចិត្តមានទឹកចិត្តដើម្បីធ្វើផលិតផលរបស់ខ្ញុំកាន់តែល្អកាន់តែមានគុណភាពជាងមុនកាន់តែលួយជាងមុនដើម្បីបាននាំចេញទៅអន្តរជាតិអីអីអញ្ចឹងទៅដើម្បីឲ្យពួកបរទេសគាត់ឃើញតំណងឃើញលួយរបស់ខ្មែរក៏ស្អាតក៏លួយអាហ្នឹងគេតែងប្រើឲ្យបែបអញ្ចឹងអាហ្នឹងជាមហិច្ឆតារបស់ខ្ញុំអីដែលខ្ញុំគិតគម្រោងរបស់ខ្ញុំទៅមុខគេឆាប់ឆាប់ហ្នឹងក៏ខ្ញុំមានចេញអីបន្តទៀតដែរអ្នកនរគ្នាកុំភ្លេចចាំជួយគ្រប់គ្រងផលិតផលរបស់ខ្មែរហងចំណុចទី3ខ្ញុំទិញផ្ទះទី1នៅក្នុងជីវិតរបស់ខ្ញុំនិយាយទៅចិត្តខ្ញុំហ្មងឆ្នាំ2023ហ្នឹងខ្ញុំអត់មានគម្រោងទិញផ្ទះទេខ្ញុំចង់ទិញដីមកកន្លែងទុកអីចឹងទៅដើម្បីជាតំណងខ្លួនមានអីមួយទុកចឹងណាអ្នកនរគ្នាដឹងស្រាប់ហើយថាដីធ្លីផ្ទះសបាយអីនឹងធ្លាក់ចុះចឹងទៅក៏ខ្ញុំឃើញគេលក់ដាក់លក់ផ្ទះហិងធូរថ្លៃខ្ញុំទិញទុកហ្មងទៅហើយណាមួយម៉ាក់ប៉ាបងប្អូនខ្ញុំគាត់អាសាមកលេងពេញគាត់អត់មានកន្លែងគេងដូចថាខ្ញុំនៅផ្ទះជួលហើយកន្លែងខ្ញុំគេងរស់នៅនឹងវាសិនសមរម្យពួកគាត់ព្រៀងពិបាកហោះកន្លែងគេងតិចចឹងក៏ខ្ញុំសម្រេចចិត្តទិញផ្ទះហ្នឹងទុកទៅខ្ញុំអត់តន់ជាចូលរស់នៅហ្មងឯងរាល់ថ្ងៃខ្ញុំនៅផ្ទះជួលទេដោយសារតែផ្ទះហ្នឹងមែនខ្ញុំចូលចិត្តកែឲ្យស្អាតអញ្ចឹងពេលដែលកែហើយបងខ្ញុំចូលទៅនៅទី4អ្នកតាមដាននៅក្នុង Facebook ចិត្តមលៀនអ្នកអង្ការខ្ញុំទៅសេនៅក្នុងសភៅហ្នឹងគឺដើមឆ្នាំ2023ថាខ្ញុំយកមកអឹមហើយកាលហ្នឹង follower ខ្ញុំតែ350ឯអ្នកនរគ្នាប៉ុន្តែជាក់ស្ដែងហ្នឹង follower នៅក្នុង Facebook ខ្ញុំឥឡូវ Facebook page ហ្នឹងតាម 930k ឯងទោះវាបានដល់គោលដៅរបស់ខ្ញុំក៏ខ្ញុំសប្បាយចិត្តសំខាន់ខ្ញុំបានដាក់គោលដៅខ្ញុំខំធ្វើវាអស់ពីសមត្ថភាពរបស់ខ្ញុំទោះឆ្នាំហ្នឹងធ្វើអត់បាន 100% ឆ្នាំក្រោយខ្ញុំនឹងច្បាស់លាស់ហើយធ្វើឲ្យបាន 100% ល្អជាងនឹងទៀតកាលខ្ញុំកត់នៅក្នុងសភៅហ្នឹង follower ខ្ញុំនៅក្នុង IG តាម 130k ឯងរហូតមកដល់ចុងឆ្នាំហ្នឹងវាឡើងដល់ 290k អញ្ចឹងវាខ្វះ 10k ហើយបើ TikTok កាលខ្ញុំកត់ហ្នឹងគឺ follower ខ្ញុំ 500k ឯងអាពេលខ្ញុំកត់ហ្នឹងខ្ញុំអត់ចេះលេង TikTok ហើយខ្ញុំក៏អត់ដែរផុសវីដេអូ TikTok ដែរប៉ុន្តែខ្ញុំបដិញ្ញាយកមកអឹមហើយខ្ញុំសន្យានឹងខ្លួនឯងថាខ្ញុំត្រូវទៅផុសវីដេអូ TikTok ឲ្យបានរាល់ថ្ងៃតែឥឡូវខ្ញុំផុសបានរាល់ថ្ងៃមែនហើយលទ្ធផលទទួលបានគឺ 990k វាខ្វះ 10k ទៀតមកអឹមដែរហើយបើពាក់ព័ន្ធនឹង skin care ផេក skin care ខ្ញុំលក់អវ៉ាន់ហ្នឹងកាលខ្ញុំកត់ខ្ទង់ 50k អីទេតែខ្ញុំកត់ដាក់ថាខ្ញុំយកឲ្យបាន 150k បន្តមកវាមកដល់ឥឡូវហ្នឹងវា 199k ជិត 200k លើសថាគេទៀតសម្រាប់ផេកខ្ញុំគ្រប់យ៉ាងសូសមីឌារបស់ខ្ញុំគឺអត់មានទិញសំបីតែមួយគឺចាប់ផ្ដើមពី0ទៅទាំងអស់តែអ្នកនរគ្នាវាមានន័យហើយវាជាតិហ្មងតែវាថាយើងផ្ដើមពី0ហើយវាទទួលបានលទ្ធផលបែបហ្នឹងគឺសប្បាយចិត្តខ្លាំងមែនតើខ្ញុំចង់ប្រាប់អីមួយទៀតថាពេលដែលធ្វើអីថ្មីមួយគឺតែងតែមានបញ្ហាមានសម្ពាធហ្មងប៉ុន្តែនៅពេលដែលកាន់តែធ្វើកាន់តែទទួលបានបទពិសោធន៍កាន់តែធ្វើកាន់តែចេះច្រើនបើអ្នកនរគ្នាជួបបញ្ហាគេជួបបញ្ហាគេអ្នកនរគ្នាងាយទៅដល់គោលដៅទេហើយវាថាយើងអត់ចេះអីថ្មីទេយើងនៅតែមកកន្លែងហ្មងហើយខ្ញុំចង់ផ្ដើមទៅអ្ន
nè đại chụp nhôm hay quả xa phép nhôm mình tên tháp bông rồi nhôm trong thời influencer nhôm trong thua video đôi bằng anh mình tên bần tay để nhôm trong phép từ vinh thà bởi trong thời chân cứ tranh bị khnông nè về để dân tranh bị khnông dân lạnh như bật bọc tác dân thua chạy hot thua chạy thôi nhỉ trong đó bẹp con mùi hưởng follower nó ngắc khoản để chịu từ hôm mùi nhôm trong phép thanh trẻ đã cô đang mùi đã cho bà miên thà kẹt mùi đã trầm tơ cho bà lô hói ô từ hôm nào nè nhôm trong là bảy nào vong là bảy nắng màn là bảy nắng ấy để anh vua vang ba đó là cả thà là bảy nắng khnông chấm nón follower màn hay bong nhôm trong miên nè chân chấm nón lôi bằng màn bản miên nằng đã ở cho ba chom chom hay đồng rồng từ đó vía trụ ổ sạ mũi đỏ mùi hay tơ mộc là hồn mà clear tia để nhôm cho chất nắng á sầm rạ bán tay cũng chụp đời giờ thì nhôm về nè hot cái nhôm sầm rạ đài tay nhôm mặt cho bay nhôm đời bắt to là hồn chân nói tiếp thế cứ chi chân nói trong khỏi khổ xa cứ nhôm mặt sơn lược vô mòn dậy thì phần tay khổ xa cứ chi chừng này đã thông sầm khăn mình tên sập nhôm vì muốn nhôm mặt sơn snap snap cho mũi bộ qua để clear chân ngay bị khnía à xa chu khnía dậy ấy có sơn thở khnía đài hay bình thường là cam là con để xa con chi dầm bài con riêng riêng ấy chọn chọn máu tức thổi nhôm clear chân ngay bị con đòn tịnh đòn tịnh tài lỡ cứ nhôm snap snap mình khổ xa đó pe và lý ấy bộ quạt tôi nhôm là bố là bàn na cả đòi bàn tá cứ nhôm chia pe ấy bộ quạt chun quạt đai lên chun quạt tại nhầm ấy là bỏ đại quạt bị một nọ hiền nhầm à lớn như nhôm bàn mềm chỉ nè miên anh nana tề smart phép nhôm bàn na nhôm bắt đo ấy bộ quạt bàn na nhôm bắt đo bàn đằng mềm thầm ta viên lơ bị lôi nó cứ cái đây sẽ lánh hay đừng pe và lý bảo chừng đẹp đo ấy quạt mềm nhôm không ta sầm rọc cái đo quạt đai hay play khổ xa nó mà được chung bên khuôn này nè này ấy để nhôm thọt và hai mau bẹ qua mình của xa nắng á cứ đọc phía rồi vậy nơi bị khỏi nắng nhôm phơi của quạt nắng lưng bị nắng cứ cao sắp phía rồi kia nơi bị khỏi nắng mẹ nhôm pin nhẹ chai á thời ấy chạy hot đôi cô đôi cái bẫy đôi mà sân này pin nhẹ nhôm cả chạy hot đấy kia pin nhẹ hot cả nhôm sầm rạ đài bàn tay ấy đài chồng rồi nhảy bụi nhôm ọt chụp nắng á cứ để xa ta nhôm phơi vía đầm bẫy khuôn an thơi vía đầm bẫy cua xa sầm cung chết nắng mà được chung vinh khuôn bờ sân chỉ nhôm thơi đầm bẫy đặt khuôn an nhôm cua cua pin nam mũi nhôm đừng chụp bẫy chân ấy bản nhôm phơi ọt trong chụp để xa ta cô đài bản nhôm nơi bên ngay nên thông ngay sau đó bùa mẹ ông thì nhung có chia một đứa thôi mà đây mà mình được ở cha mà bị na thì còn là thang nhung thưa ấy mua nhung bên cô đai cho bạn lọ hay nhung ở trong đam tơ ôn ôn cho nón khỏi đai thang còn mơ khuôn này tôi về mơ khuôn này ngày thông trong thưa ấy đã cô đai hai vừa từ đó bia sầm rạch bia tầng hướng ấy cái dương ai thơ ban đã ở dương chưa chạy lơ khuôn này nhung có sầm gầm tha bon ôn để mơ bị tổ mới nâng cứ còn hiền ấy ban vì tổ mới nâng chỉ ca thưa bị tổ lơ tật chật tha nhung cho bạn đam bia chầm nói xôn mà đó nâng bàn một lần ấy nè đó nên phượt bàn thở chân nhâm trong lưu tức chất ấy nè đó nên đã cô đang ở trong trong ở chấp bàn cùng lên đã cô đang không trang bị bọn phải buôn tặng ở khỉa tình sự phơi tình bây giờ mà sẽ hai nâng cả đặt túi túi phơ chia phải trang ngay đầm bay đầm rong tư ro as phơi thôm nâng nhung còn bị to chưa mà được chụp chơi đây là khỉa cũng khơi nhâm thơ bị đổ nâng cả thang nhâm thơ đầm bay uốn đầm bay hẹp thang nhâm chụp chơi hào nhưng mà to chụp chơi tệ để sao cô đang nhâm đâu về chứ ngay hay mình đầm bay đặt luôn ai tệ nông trang bị bọn phải buôn nâng nhâm chun bông bông mai bông ôn nâng nè control nhâm tặng ó ai qua sau gặp hiệp lo miền ban trong video nó cứ cho thầm đằng này bản thân chỉ miền ban cũng plain nhà miền côn này đó thì chỉ đẹp liền bye bye.